Nè mô tát sạ phê kiệu vẹo tàu a ra ha tàu sam ma sam bụt thea sa nè mô tát sạ phê kiệu vẹo tàu a ra ha tàu sam ma sam bụt thea sa nè mô tát sạ phê kiệu vẹo tàu a ra ha tàu sam ma sam bụt thea sa y tệ sa vê rê ca hê tva ta tàu chu ta mặt tè ra nhô a kẹo ma hê si ya có cha ma hê nạp bẹt tệ ai đọ ca nô ri pra niêng su pa ra so pa đầy đọ chê srei lo ongในรูปเมนและขณะประสานโนประเนียงตุตุลยกประโพติงดอกประการปีประอันตรีที่เรียกหายก็จะยศรถจมองจับประเดสันทิไอดอกตยาแกะมาให้ใส่ในประบาทมัตเรียไอดอกเมียตละนโกตายเยเยเมียเนียจันเตเนจันเนเนียงไปชาวสเตเนวิยะสไรเรนเจียตัตตารีประเนียงสุปารสปเดสาวกานาบาประเนียงประโสจิมองông pi tâyในព្រះអគ្គមហេសីប្របាទមត្តរាជនោះហើយដែលមានសម្បល់នោះល្អបីដោយអ្នកយកនៅលំអិតក្លំច័ន្ទមកលៀបស្រឡាបអស់អង្គហេតុតែព្រះនាងមានកំណើតដូចចំណងទៅលោកអសន្នមតកត់សម្គាល់នៅព្រះនាមនាងថាព្រះនាងសុបាលសពដីកុមារីលុះព្រះនាងបានធំឡើងព្រមនៅអស់បរិវារផងទាំងឡាយច្រើនមានព្រះរូបឆោមនោះល្អបីដោយស្រីទេពអប្សរបវរកញ្ញានៅនាសួរនាយងอาทานังสวิมหาริจีอัตนาปตตาสะสัจยะกุมาสะอัตหายะอานิตวะบอปตายรีพระเนียงสปารสปดกุมารีลุพระเนียงเมียนประจวนบานดอกประมุยพระวุษาบริโภให้เกิดพระบาทสวิมหาริไอเตออันเจยพระเนียงบอกอภิเษงมวยอันเลินให้เจ้าสินใจกุมาลางซอยเรียจะสมบัติตกพระเนียงเจียแกะไม่ให้ใส่ทอมไกรเลงออสไตรประสนมพองเตียงลายดอกประมุยปวนเตนวัดตังแฮดนุฮองพระองค์มินเปรบรรทุนงเปรสไรบทตัดไทยโซนในบ้านประเกียธาดิจเนธาตาเตาจตาซาพอสติขัตติเยอปปายเจธาเจตตรามเหเนกเรสัจเยเนสมาแกมิเตโพสาไรบทให้ทอมเสนาปะไดสไรสาไรบทเตยรีพระเนียงสุปารสปะไดเตวีพระเนียงจุยศรจะเทวโลกบาลมังกันกนองตระกลสัตขัตติยวงให้บานจีองอาแกะมเหสีในประบาทไตรสินใจจิกสัตไลประสาสายเรียจะสมบัติทัดนเนียเจตดอนโกอาทนังสกาวเกรียนโนสมดัยสกะเทวรีทัดนสูไตรตรังเทวลงได้บากเตไปจะขอรมลเมลจมอกโยลประเนียงสมรธีในประโพเตียงประบุญประกาบริโภโดยประเนียงประธนานุเกยประอันก็ตรงรมเปิงดิชนัยธาเอาโปดอกประกาได้อันประสัทธีเอาประเนียงสปารสปดเตวีนุเหมนเนียโปเตียงประบุญประกานุประเนียงบานบริโภให้ในซอลคันเตปูมวยประเนียงประธนาบานบริจบดปรนุเหมนปุ่มเตือนบานบริโภในไลถ้าบ่าวดิชนอกเกยอันยังบ่มเป็นไอ้บ้านโดยกระไดปรารถนานวงกาโนเปรบรมแม่โพธิสัตว์มหาบรรสได้ทัดนเนียพิภพไตรตรังนี้สมได้พระอันตรีที่ได้ได้ตรงจรีบสเพียประชวนพระโพธิสันฐานังสอมรธีบริโภให้พระอันตรีที่เรียกโจติกันพระโพธิสัตว์ให้นิมนต์ได้บทบาลีธาเมริสะตยามนุสโลกังกันตงวัดเตเมริสะบอปพระองค์ดำเนินบนบารมีจรานัยสมจับประเดสันติไอดักนองประเมียตัวโตบวรในประเนียงสปารสปะใดเดเจพระอาแกมเหสีตไลในพระบาทไสเซนใจในตรวงไซเรียบาททัดไอดเจตดอนวงตาสะเจเยสัญจวันเนทอมเมียนังสไทยสหาสานังเทวปตานังปะเดยังแกเหตวาสมได้พระอันตรีที่เรียปราญญานิมนต์มันปนตายประโพธิสัตว์ไอไลให้ในมนอเตบดพองดเตยนูจานประมาณประมวยเมินเอาจะยดโปรมวยอันเลินดังประโพธิสัตว์นูเองสกัดหาเนเมวกตาลูพระอันตรีที่เรนิมนสลายให้ก็สลายหอติการทานดำเนินพระองค์วิญญาณบอปตายรีอเตบดสำนอลไกรเลนูสังจะยดจมกจับประเดสันติไอดับเตยประปนรีจะอามาพองอสอบกรบเตียงประมวยเมินนูเองหายแต่พระบารมีพระบรมแม่โพธิสัตว์มหาบรรวิเศษมาจับประเดสันติไอดอกพระเมียตุโตบวรพระกันลองคือประเนียงสปารสปะใดประเนียงเมียนประริจหะรตัยนูเสียคลาสเทียจองเอาเตียนสมมจุเจาะเนี่ยกำสอดตุรกฎพองตั้งลายประเนียงเอาประดับสลาเตียนเตียงประมวยสลาเตียนบุญนูเนเนียตวีพระนโกเตียงบุญสลามวยนูเนเนียมกประเลียนสลามวย
នៅនីក្នុងព្រះរាជវាំងហើយព្រះនាងឲ្យចាយអស់មាសប្រាក់កៅកងសពពុទ្ធរតផងទាំងឡាយឲ្យទៅជាទានដល់អស់ស្មុំយចតអ្នកកំសត់ទុរកតផងទាំងឡាយក្នុងមួយថ្ងៃនោះ6សែនដំឡឹងមាសកាលណាបើជ្រាបទៅដល់ព្រះបានស្រីសិញ្ជ័យបរមបពិតក្សត្រប្រសានោះហើយស្ដេចមានព្រះបន្ទូលឲ្យហៅអស់ព្រាហ្មណ៍ដែលចេះទីនិមិត្តនោះមកហើយមានព្រះបន្ទូលដណ្ដឹងថាព្រាហ្មណ៍ហើយចាប់ដើមតាំងអំពីព្រះនាងទេវីទ្រង់គោព្រះនាងមានព្រះរាជហឫទ័យនោះជ្រះថ្លាសទ្ធាចង់តែឲ្យទាននោះតើមានហេតុដូចម្ដេចទើបព្រាហ្មណ៍ចេះទានិមិត្តនោះក្រាបបង្គំទូលថាបបិទ្ធព្រះសមត្ថទេពផ្ស័តថ្លៃប្រសើរហើយនេះហេតុអំណាចព្រះរាជបុត្រស្ថិតនៅក្នុងព្រះមាតុតទើបមានព្រះរាជហឫទ័យសទ្ធាចង់តែឲ្យទានបបិទ្ធព្រះមហារាជហើយរីសម្ដេចព្រះរាជបុត្រនោះមិនគឺស្រីឡើយគឺប្រុសឯងមិនទេឡើយមកស្ថិតនៅក្នុងព្រះរាជឧតថាបច្ចៈជេញញពីព្រះមាតុតព្រះវររាជមេដាកាលណាហើយព្រះអង្គមានព្រះបារមីរុងរឿងតកាងទូតទៅអស់ស្ដេចទាំងសកលចម្ពោះទ្វីបសឹងនាំទាំងវាយភ្ញាសុយរីមកថ្វាយព្រះអង្គនោះច្រើនងតាំងសតវារីជាតតមានសោហុតវាវុត្តបការាជាទានសាលាយោការាពិតវាវុត្តបការាំងទានណាំងបត្តបេសេព្រះមហាក្សត្រាធិរាជទ្រង់ព្រះសន្តាប់ពាក្យព្រាមក្រាបអង្គមទូលដូច្នោះហើយស្ដេចមានព្រះរាជហឫទ័យនោះត្រេកអរសាទរក្រៃពេកទ្រង់ឲ្យយកព្រះរាជទ្រព្យផងទាំងពួងព្រះរាជទានទៅព្រះនាងច្រើនក្រៃពេកជាអណ័យប្រការពោធិសត្វតាសៈបដិសន្ធិកហនកាលតោបដ្ឋាយៈអាយុប្រមាណនឹងមានហោសេរីនឹងស្រដីកាលព្រះពោធិសត្វមហាបរោះរតមកចាប់បដិសន្ធិក្នុងព្រះមាតុតបវរព្រះមេត្តានោះហេតុតែព្រះបារមីនៃព្រះពោធិសត្វនោះមិញសកលចម្ពោះទ្វីបសឹងតែនាំមាសប្រាក់កៅកងសពពុទ្ធរតមកថ្វាយសម្ដេចព្រះវររាជបិតានោះច្រើននឹងរាប់គណនាពុំបានឡើយទេវីមហន្តេអ្នកបរិវារេអ្នកកប់ភៀងធារិនតៃរីព្រះនាងទេវីទ្រង់គោព្រះពោធិសត្វមួយអន្លើនៅអស់បរិវារផងច្រើនបរិបូរបាន10ខែហើយព្រះនាងមានព្រះចំណងនឹងចង់ទៅទាត់រមើលមើលព្រះនគរទៅព្រះនាងឲ្យទៅក្រាបបង្គំទូលព្រះមហាក្សត្រាធិរាជទ្រង់ជ្រាបហើយមានព្រះរាជហឫទ័យនោះត្រេកអរក្រៃពេកស្ដេចឲ្យប្រដាប់ប្រដាព្រះនគរនោះល្អដោយពីមាននៃទេវតានៅនាឋានសួគ៌នាយហើយព្រះអង្គប្រាអាមាត្យឲ្យទៅយកសវណ្ណសេវិកានាំមកឲ្យព្រះនាងស្ថិតនៅលើក្រេសុពរសេវិកានោះហើយព្រះនាងលីលាទៅទាត់រមើលមើលហើយធ្វើប្រតិសិនព្រះនគរ3ជុំទៅព្រះនាងក្រឡាប់មកដល់កណ្ដាលផ្លូវឈ្មួញធំកើខ្យល់កម្មមជីវិតក៏បកកំរៅផ្ទៃព្រះឧទរនិងប្រសូតព្រះពោធិសត្វឯដកាលនោះទើបពួកអាមាត្យនាំសេចក្តីទៅក្រាបបង្គំទូលសម្ដេចព្រះមហាក្សត្រស្ដេចទ្រង់ជ្រាបដំណឹងនោះហើយទើបទ្រង់ចាត់ឲ្យសង់ព្រះដំណាក់ជាទីប្រថាប់សម្រាប់ប្រសូតព្រះនាងកក់ប្រសូតព្រះបរមពោធិសត្វឯដឋាននោះឯងងទេនវត្តតាំងហេតុនោះព្រះអង្គមានព្រះបន្ទូលនឹងព្រះមហាសិរីបុត្រតថែថាទសមេសេធរិយថ្វាករន្តិបរៈតខណាំងវេសាណੰងវិទ្យាមច្ឆេចនេសេផុសតិមបន្ទេហៃបាសារីបុត្រតើយរីព្រះនាងសុបារសពដីទេវីទ្រង់គោអញតថាគតបរិបូរបានខែ10ហើយព្រះនាងទៅទាត់មើលព្រះនគរប្រតិសិន3ជុំរួចហើយព្រះនាងក្រឡាប់វិលមកដល់កណ្ដាលផ្លូវហើយកក់ប្រសូតអញតថាគតនៅកណ្ដាលផ្លូវឈ្មោះធំមហាសត្វតោមេតកចេតោនខមន្តោវិសុទ្ធោហុតវាខៃនេអូមិលេតវាវេណខមិងកាលណាបើព្រះមហាសត្វនោះប្រសូតចាក់ជេញញពីព្រះមាតុតបវរព្រះកន្លងដ៏មានព្រះអង្គនោះល្អបរិសុទ្ធបីដូចដំបាមាសរីប្រណេតទាំងពីរនោះសោតសឹងដ៏ថ្លាស្រឡះហើយទាត់រមើលមើលទៅកាន់ព្រះកន្លងថ្វាយបង្គំប្រណម្យទូលថាបបិទ្ធព្រះមេដ៏មានគុណធ្ងន់ប្រសើរហើយអ្នកមានមាសដឹងហើយខ្ញុំនឹងចង់ឲ្យទានបន្តិចហាសម្ដេចព្រះវររាជមេត្តាឮហើយមានព្រះបន្ទូលថាតាតពយៈពុតកៈមនាលកូនស្ងួនសម្លាញ់មាសម្ដាយហើយនឹងក្រអ្វីមាសនោះឡើយព្រះនាងទេវីមានព្រះបន្ទូលម្ល៉េះហើយព្រះនាងយកមាស1000ដំឡឹងដាក់ទៅលើព្រះហស្ថព្រះពោធិសត្វឯដកាលនោះនាកាលព្រះពោធិសត្វចាក់ចេញអំពីព្រះមាតុតបានទទួលយកមាសអំពីព្រះកន្លងហើយព្រះអង្គឲ្យទៅជាទានមួយរំពេចនោះឯងរីព្រះបរមពោធិសត្វការចាក់ចេញអំពីព្រះឧតបវរព្រះកន្លងហើយមានព្រះបន្ទូលនឹងព្រះវររាជមេត្តានោះមាន3ដងគឺកាលជាព្រះមហោសថម្ដងកាលជាព្រះវេស្សន្តរនេះម្ដងកាលជាព្រះសិទ្ធត្ថនោះម្ដងបបិទ្ធតើយនាកាលសម័យនឹងសន្មតគាត់ព្រះនាមព្រះបរមពោធិសត្វនោះហេតុនិមិត្តព្រះអង្គកើតនៅនាកណ្ដាលផ្លូវឈ្មួញកៅអស់ប្រញាតផងទាំងឡាយក៏សន្មតព្រះនាមក៏ចម្រើនព្រះពរហៅថា
ព្រះវេស្សន្តរកុមារទេនវុត្តតាំងហេតុនោះលុះព្រះអង្គបានត្រាស់ហើយមានព្រះបន្ទូលនឹងព្រះមហាសិរីបុត្រតថែសូត្រជាបទព្រះគាថាដូច្នេះថាអ្នកមៃហាងមេតិកាំងនាមាំងនិបិបេតកៈសម្ភាវជាតមហិវេសវៃទយាតស្មាវៃសន្តរអហុតេសារីបុត្រហៃបាសារីបុត្រតើយនាកាលតថាគតកើតមកបានឈ្មោះថាព្រះវេស្សន្តរនោះមិនមែនជាប់ដោយព្រះនាមមេត្តាបិតាឡើយដែលហេតុតែតថាគតកើតនាកណ្ដាលផ្លូវឈ្មោះធំក៏អស់ព្រះញាតផងមកគេមកសន្មតគាត់ព្រះនាមតថាគតថាព្រះមហាវេស្សន្តរកុមារដូច្នេះអង្គនាកាលថ្ងៃព្រះអង្គចាក់ជេញញឹមពីព្រះមេតតបវរថ្លៃនៃព្រះកន្លងព្រះមេដានោះអាយដកកាលនោះមានដំរីញីមួយមានប្រក់ក្រដីតែងតែដើរអាយដកកណ្ដាលអាកាសនាំកូនដំរីឈ្មោលមួយមកថ្វាយព្រះបរមពោធិសត្វហើយមេដំរីនោះក៏ហោះទៅបាត់វិញទៅដំរីនោះកើតមកជាបច្ច័យនៃព្រះមហាក្សត្រទើបអស់មហាជនផងទាំងឡាយសន្មតនាមដំរីនោះថាបច្ច័យនាកេណងរាជាមហាសត្តាសអតិតិឃាតនោសវជិតាអលំបតនិយោមធុរខៃរាយោចតុសទ្ធិធិតិយោទាបេសេទៅព្រះមហាក្សត្រាទេដេកស្ដេចឲ្យស្រាវជ្រើសរើសរកមេនំឲ្យបាន64នាក់វាលេងនៅទោសជាដើមគឺខ្ពស់ពេកទាបពេកទោះបីដោះសណ្ដាយក៏ស្ដេចពុំឲ្យយកឡើយឲ្យយកតែដោះក្បំសំនៅរូបនោះល្អប្រពៃទៅព្រះអង្គឲ្យយកជាមេនំបំរើព្រះបរមពោធិសត្វនោះឲ្យស្ដេចឲ្យមេនំទៅអស់ក្មេងទាំង60000នោះមួយម្នាក់សពគ្រប់ទាំង60000លោកព្រះពោធិសត្វចម្រើនធំឡើងទៅព្រះមហាក្សត្រាធិរាជស្ដេចឲ្យប្រដាប់នៅគ្រឿងអលង្ការមានតម្លៃ100,000តម្លឹងឲ្យព្រះបរមពោធិព្រះបរមពោធិសត្វស្ដេចទ្រង់បន្តិចហើយស្ដេចដោះឲ្យទៅជាទានអស់មេនំផងទាំងឡាយហើយព្រះមហាក្សត្រាធិរាជទ្រង់ប្រដាប់ថ្វាយព្រះបរមពោធិសត្វវិញទៀតព្រះអង្គទ្រង់បន្តិចហើយស្ដេចដោះប្រទានទៅមេនំផងវិញទៀតនាកាលព្រះអង្គនៅក្មេងនៅឡើយនោះតែងនឹងដោះគ្រឿងប្រដាប់ឲ្យទៅជាទានមេនំផងទាំងឡាយរៀងទៅជាគម្រប9ដងអង្គសោអត្តវាសកកាលេបណៈបាសាតិវរៈកតោសយណៈបដ្ឋេនិសណោចន្តិសេលុះព្រះអង្គចម្រើនធំឡើងបានប្រជញ្ញ8ព្រះវុសាហើយស្ដេចឡើងទៅលើប្រាសាទរតគង់លើខ្នងកំរាលជាប្រដាប់ដកប្រសើរកើតព្រះដំរីក្នុងព្រះរាជហឫទ័យនឹងឲ្យអច្ឆតកៈទានគឺទានក្នុងខ្លួនព្រះអង្គឯងថានរូអ្នកឯណាមួយជាស្មុំជាចកមកសុំក្បាលអញក្តីទោះវាមកសូមភ្នែកអញក្តីទោះវាសូមតឡោមអញក្តីសាច់សួតឈាមអញក្តីក៏អញនឹងកាត់ក្បាលស្គៀលយកភ្នែកពុះទ្រុងរងយកថ្លើមអាសាច់សម្រក់ឈាមឲ្យទៅជាទានស្មុំផងទាំងឡាយនោះទោះស្មុំឯណាមួយវាមកស្រដីថាណៃព្រះវេស្សន្តរហើយអ្នកទៅនៅបំរើអញក៏អញនឹងលួងលោមអាត្មាអញឲ្យទៅនៅជាខ្ញុំបំរើអ្នកនោះងតាសេវៈសភាវៈសារៈសចិត្តតាំងចន្ទេនតាសៈចតុណទុតាទីកាត់ទ្វិយោជនៈសតសហពហាឡាអាយ៉ាងមហាបថវ័យមត្តវរៈវីរណោវិយតច្ចមេនីកម្ពិសេនេរូបបតរាជាសុសេតិតវេតាំងក្រោវិយអនមត្វាជាតតរៈអ្នកគ្រាភិមុខោអត្ថាសេកាលនោះព្រះអង្គត្រេះរិះក្នុងព្រះរាជហឫទ័យនឹងឲ្យអច្ឆតកៈទាននោះក៏កើតជាអស្ចារ្យក្រៃពេករីក្រឡាមហាព្រឹទ្ធពីឯងមានកម្រាស់នោះពីសែនដល់អត្ថកនីទៅនៅ40000យោជក៏ពុំអាចដើម្បីនឹងទប់ទល់ដំកល់អាត្មាភាពនោះបានឡើយសឹងក៏ក្រៅអំពើបញ្ចេញដោយស័ព្ទសម្រែកនោះស្ទាមហិមាក្រៃពេកមិនប៉ុន្តែមឡោះសោរីឯមហាសមុទ្រឯងនឹងមានទឹកនោះពុះពោចូលឡើងរំជុំរំចែងបោកបាយផ្កាត្រែងរលោករលងមកលើមាត់ច្រាំងរីភ្នំសនេរបរពតរាជនោះសោតសឹងដ៏មានកំពូលនោះទនលវនវះទៅមកបីដោយចង់ដំបងទងផ្ដៅគិតដល់អ្នកកាត់ចង់ដើមបោះទៅក្នុងពពុលភ្លើងហើយយកមកបោចបកបញ្ឈរឡើងទនលវនវះនោះមានប្រការដូចម្ដេចមិញរីព្រមព្រះសនេររាជនោះក៏ឲ្យលំតូនឆ្ពោះទៅកាន់ចេតដនគរនោះមានប្រការដូច្នោះរីបណ្ដាភ្នំទាំងពួងសោតសឹងដ៏មានកំពូលនោះរំដំគ្នាមិនលឺនៅស័ព្ទលឺសូកឹកកងក្រៃពេករីផ្គោសោតដល់ឡន់លឺនៅស័ព្ទនោះកងរំពងរីផ្លេកបន្តពំជួកាលសឹងដល់ដាច្រវត្តចាចាញ់សម្ភាបារមីនៃព្រះបរមពោធិសត្វអាយដកកាលនោះព្រះអន្ត្រាធិរាជក៏ទះប្រហោះថ្វាយស័ព្ទសាធុការទាំងមហាព្រំក៏ស្លុតដីថ្វាយជ័យមង្គលរីស័ព្ទកោឡាហលក៏កើតប្រកាសដល់រាប់ដល់ព្រមលោកនាយងវត្តតាមពេជេតាំងវត្តតាំងសេចក្តីនៃសំដោយព្រះពុទ្ធដីកាដែលព្រះអង្គមានព្រះបន្ទូលជាបានប្រគាថាដូច្នេះយតិហាងទីរកោហៅមិជាតយាអត្ថវសិកោទទានសច្ចបាសាទេ
tiền đang tia tông vi chân đi dân hạt đi giang tê tây giang chạ không bằng sang pe ru thi rang pe chạ tê tây giang ca giang sa vết tòa dê ti cao dê chê dê mẹ mon tê phia viang chân tê dân ta sa a cam pe tạ mẹ san tê tăng a cam pe tát thả pạ thơ vây sê nê ru viên đạ và đăng sa ca tê cal anh tát thả cuột nơi chia tê rộ cát mọc banอายุ 8 ขวบ ông cùi cất nơi khung prasad đâm bay nâng oi tiền khung vi lia kria nụ prasana bờ miền small màu sôm bay đồn plei sạch sụt lô hất rư riêng cai cái đây anh tát tha cuột con ông pu việc cát oi tới chia tiền tăng ó cal anh tát tha cuột công pong cất tre ri để này chặt tát tha cuột ớt miền rồng phợp nhọp nhò rồng phật tọ slot lại cái nòng sâm mây nụ tây pan đây để miền phnom sân này rồi riêng những prey hem mà piên chia kêuประดับ có cơ cào nhọp nhò chia cho la cho a cha po ti sát tao sa la sa vạ cả lệ dê và sap pa năng đập phật tăng pa pon đại lụcព្រះបរមពោធិសត្វចម្រើនធំឡើងបានប្រជញ្ញដល់ 6 ព្រះវស្សាព្រះអង្គរៀនចប់ត្រៃវេទផងទាំងឡាយទៅតសល់នឹងប្រាជ្ញាទៅពិសេសនោះឡើយអណ្ដាប់នោះសម្ដេចព្រះវររាជបិតាទ្រង់មានព្រះបំណងនឹងបរិជ្ជទានរាជទៅព្រះពោធិសត្វទ្រង់ប្រឹក្សានឹងព្រះនាងសុបារសពដីទេវីស្រេចហើយស្ដេចឲ្យទៅនាំនាងខត្តយៈកញ្ញាមួយឈ្មោះនាងមត្រីទេវីសោភីអំពីមេតលៈនគរដូចជាព្រះរាជត្រកូលនៃស្ដេចមត្តរាជមកហើយទៅព្រះមហាក្សត្រដំកល់ព្រះមត្រីទេវីនោះឲ្យជាអរខៈអគ្គមហេសីជាអធិបតីនៃអស់ស្ត្រីទាំង 16000 នោះហើយអភិសេកព្រះបរមពោធិសត្វឲ្យសោយរាជសម្បត្តិស្ថិតស្នងគ្រងព្រះរាជប្រវេណីតអំពីសម្ដេចព្រះវររាជបិតាធិរាជនោះឯងមហាសត្វតរជេបតិតតកាលតបដ្ឋាយទេវសិកាំងទេវសិកាំងឆាស្តាសហសានិវិសច្ចេនតមហាទីណាំងបវត្តតិសេចាប់ដើមអំពីកាលព្រះបរមពោធិសត្វមហាបរោះរតបានសោយរាជសម្បត្តិហើយក៏ស្ដេចចាយព្រះរាជទ្រព្យឲ្យជាទានអស្មមជាចកអ្នកកំសត់ទុរកតផងទាំងឡាយក្នុងមួយថ្ងៃនោះ 6 សានដំឡឹងគ្រប់សពសាលាទានទាំង 6 នោះលុះយូរលងបន្តិចទៅកៅសម្ដេចព្រះភក្ត្រវតីមត្រីទេវីទ្រង់កខែ10គ្រប់បរិបូរពំយូរឡើយព្រះនាងប្រសូតព្រះរាជបុត្រមួយបរិសុទ្ធកន្លងរីពពួកព្រះញាតទាំងឡាយទទួលព្រះរាជកុមារនិងបណ្ដាញមាហេតុនោះហងក៏សន្មត់ព្រះនាមហៅថាចៅជលីកុមារលុះចៅជលីកុមារចេះចាប់សៀដើរតេងតងឆុងវាបន្តិចហើយកើព្រះនាងប្រសូតព្រះរាជបុត្រីមួយវិញទៀតអស់ព្រះញាតផងទាំងឡាយនាំគ្នាទទួលព្រះរាជបុត្រីនោះនឹងស្បែកខ្លាខ្មុំរីផ្កាយសឹងមាហេតុនោះឯងទើបសន្មត់គាត់ព្រះនាមហៅថានាងក្រស្នាកុមារីដូច្នេះមហាសត្តោមេសសចកតងអលង្កតាហត្ថៈខន្តិវរៈកតោចទានសាលាយោអឡោកេសិព្រះមហាសត្តព្រះអង្គឡើងគង់លើដំរីរតមង្គលដកប្រសើរស្ដេចទៅទាត់សាលាទានទាំង 6 ក្នុងមួយខែ 6 ដងសពខែរៀងទៅតាទាកលឹងកេរតធេទវត្តកាហោស័យអាយដកកាលនោះមានស្រុកស្ដេចព្រាមមួយឈ្មោះកលឹងករះនៅអាយដកទវត្តក្រៀមកាត់ទុរភឹករៀងភ្លៀងអត់បាយរីទន្សាយសតសឹងដល់កាត់ស្រូវដង្កូវរំផ្លែពេញទាំងស្រែអាយស្រូវនោះវាក៏ស្កកស្លាប់អស់មិនមានសល់ដល់តិចឡើយអស់មហាជួនផងទាំងឡាយសង្កោតជាចោលក្មួយអស់ហងហើយកើតជាកោឡាហររវល់ក្នុងព្រះនគរក្រៅព្រះនគរអត់សុខសប្បាយដល់តិចឡើយទើបអស់និមឺនមុខមន្ត្រីសេនាបតីរាជបណ្ឌិតអាមាត្យកវីអ្នកប្រាជ្ញរាជបរហិតព្រាមព្រឹទ្ធផងទាំងពួងបបួលគ្នាជំនុំនានាកណ្ដាលមុខប្រលានហើយទើបក្រាបអង្គមទូលព្រះមហាក្សត្រាធិរាជថាបបិទ្ធព្រះសមត្ថទេពក្សត្រថ្លៃប្រសើរហើយឥឡូវនេះវាកើតកោឡាហររវល់ដូច្នេះតើយើងខ្ញុំនឹងធ្វើដូចម្ដេចក៏នឹងបានភ្លៀងបង្អុលចុះមកបានសូមទានព្រះមេត្តាប្រោសព្រះអង្គគិតរកឧបាយក៏បានអេះថាបើព្រះអង្គមិនទ្រង់គិតហើយអស់មហាជនផងទាំងឡាយមុខជាអត់បាយស្លាប់អស់មិនទេឡើយតាំងសត្វារាជាកង្តាតាទេវទេព្រះមហាក្សត្រាធិរាជទ្រង់ព្រះសណ្ដាប់ហើយមានព្រះបន្ទូលថាមនាលអ្នកទាំងឡាយហើយថាបើដូច្នោះរងចាំអញសិនឲ្យបាន7 ថ្ងៃសូមភ្លៀងនោះលួមើលព្រះមហាក្សត្រាធិរាជមានព្រះបន្ទូលម្ល៉េះហើយឲ្យដំណើរអស់មុខមន្ត្រីផងទាំងឡាយទៅកាន់ឋានដំណើរអាត្មាទីតីនោះរៀងខ្លួនអងក្រោយនោះឯងព្រះមហាក្សត្រាធិរាជព្រះអង្គឡើងគង់លើប្រាសាទរតដកប្រសើរទ្រង់ព្រះពស្សបរិសុទ្ធមកស្ពាយឈៀងប្របីហើយតាំងចាំសិលឧបោសថ 7 ថ្ងៃនោះក្តីសូម្បីនឹងមានភ្លៀងស្រក់ចុះមកមួយដំណាក់នោះក៏គ្មានឡើយអស់មុខមន្ត្រីផងទៅជំនុំគ្នាវិញទៀតទៅព្រះមហាក្សត្រាធិរាជមានព្រះបន្ទូលថាមនាលអ្នកទាំងឡាយហើយឥឡូវនេះអញចាំសិលឧបោសថនោះជាគម្រប់ 7 ថ្ងៃនេះហើយសូម្បីនឹងមានភ្លៀងធ្លាក់ចុះមកដល់មួយដំណាក់នោះក៏គ្មានឡើយដូច្នេះតើយើងនឹងគិតដូចម្ដេចតអំពីនេះទៅទៀតទៅអស់មុខមន្ត្រីផងទាំងឡាយក្រាបបង្គំទូលថាសូមទានប្រមេត្តាប្រោសយើងខ្ញុំអម្ចាស់បានដឹងឮថា
ព្រះបាទស្រីវេស្សន្តរជាបរិជាបុត្រព្រះបាទស្រីសិញ្ជ័យនៅនាចេតដនគរសពថ្ងៃនេះតែនឹងយកមាសប្រាក់ឲ្យទានស្មុំយចកអ្នកកំសត់ទាំងឡាយមិនដែលដាច់ឡើយយើងខ្ញុំឮថាព្រះអង្គមានដំរីរតមង្គលមួយឈ្មោះបច្ច័យនាកេនរីឯដំរីនោះសោតថាបើដូចដល់ទៅឋានឯណាហើយភ្លៀងក៏តៃបងអល់ធ្លាក់ចុះក្នុងទីនោះរីស្រូវអង្គសណ្ដែកល្ងនោះក៏កើតមានឡើងប្រកាសទាំងមាសប្រាក់កៅកងសម្បត្តិសម្បូរសោតក៏កើតមានឯងច្រើនសូមទ្រង់ប្រមេត្តាប្រុសមានតែព្រះអង្គប្រើព្រាមទៅសូមដំរីនោះនាំយកមកឥឡូវនេះអងព្រះមហាក្សត្រទ្រង់ព្រះសណ្ដាប់ហើយមានព្រះរាជហឫទ័យនោះត្រេកអរក្រៃពេកទៅស្រាវជ្រើសរើសអស់ព្រាមផងទាំងឡាយ8នាក់ទេសាំងនាមានេះរីឈ្មោះព្រាមទាំង8នាក់នោះមួយឈ្មោះរាមព្រាមមួយឈ្មោះធិជៈព្រាមមួយឈ្មោះលក្ខណៈព្រាមមួយឈ្មោះសេជាតមន្តព្រាមមួយឈ្មោះយ៉ាញ់ព្រាមមួយឈ្មោះសេជាតព្រាមមួយឈ្មោះកោដញ្ញព្រាមមួយឈ្មោះសេយាមព្រាមព្រះមហាក្សត្រាធិរាជមានព្រះបន្ទូលផ្ដាំទៅដោយនៅដំណើរនោះស្រេចហើយឲ្យដំណើរព្រាមទាំង8នាក់នោះទៅអងអថតេព្រាមណានុពពេអ្នកចេតតរៈអ្នកខរាំងបតវាទានខេផតតាំងពុញ្ចតវាព្រាមទាំង8នាក់នោះដើរទៅតាមអណ្ដាប់អណ្ដោយទៅដល់នគរចេតដរនោះព្រាមហូបបាយល្ងាចនៅនាសាលាទានហើយដេកសម្រាននៅនាឋាននោះនាកាលព្រាមនឹងដេកនោះមកគិតពិចារណានឹងគ្នាថាមនាលគ្នាយើងហើយមានតែយើងយកល្អងធូលីដីខ្សាច់លៀបស្រឡាប់អស់ទាំងខ្លួនយើងនោះទៅព្រះអង្គទាត់រមិលមើលស្គាល់យើងដាក់ជាព្រាមព្រាគិតនឹងគ្នាម្លោះហើយក៏ដេកលក់ស្រមុកខលដល់រាបដល់ថ្ងៃអងបពិតតើយលុះព្រឹកប្រហៀមឡើងនោះឯងព្រះបាទស្រីវេស្សន្តរព្រះអង្គស្រង់ជំរះស្រេចហើយទៅផ្សោយនៅភោជនីហាត្រកាលមានអោជារសពិសាផ្សេងទៅព្រះអង្គទ្រង់គ្រឿងប្រដាប់សម្រាប់ប្រពៃស្រេចហើយនៅស្ដេចឡើងគង់លើបាដំរីរតមង្គលប្រសើរស្ដេចលីលាទៅទាត់សាលាទានទាំង6នោះស្ដេចចែកចាយព្រះរាជព្រះរាជទានស្មុំយចកផងទាំងឡាយរីព្រាមទាំង8នាក់នោះយល់ស្មុំផងទទួលយកទាននោះឆោឡោចង្អៀតទាំងសាលានឹងចូលទៅសូមដំរីបច្ច័យនាកេនឯដកឋាននោះពុំបានឡើយហើយបបួលគ្នាដើរទៅកាន់សាលាទានឯត្បូងឈរលើដំបូកបានបន្តិចទៅព្រះមហាក្សត្រាធិរាជស្ដេចបដំរីទៅទាត់សាលាទានឯដកទ្វាឯត្បូងនោះបានហើយព្រាមទាំង8នាក់នោះរមិលមើលទៅយល់ព្រះមហាក្សត្រាធិរាជក៏នាំគ្នាលើកដៃដាក់លើសេរសាក្រាបអង្គមទូលសេចក្តីដូច្នេះថាជាយតោភវាំងជាយតោភវាំងវេសន្តរោសូមព្រះបាទស្រីវេស្សន្តរដូចជាមហាក្សត្រប្រសើរព្រះអង្គមានជ័យជំនះឈ្នះអស់សត្រូវផងទាំងពួងព្រះមហាក្សត្រស្ដេចទាត់យល់ព្រាមទាំង8នាក់នោះហើយមានព្រះបន្ទូលដណ្ដឹងសួរជាបាទគាថាដូច្នេះថាបរលហកិច្ឆអ្នកកឡោមាបង្កន្តន្តារិជាសេរាបកយហតេខនាំងពីហុងកឹងម៉ាំងយាចន្តិព្រាមណាតេមនីលប្រស្ដែងព្រាមហើយអញពុតពើរមលមើលទៅរូបស្ដែងនេះហើយយល់អាក្រក់អ្វីមានលបាល់អេសឹងប្រឡាក់នៅផងធូលីដំខ្សាច់ទៅមានថ្មីសប្រស្ដែងលើកនៅដៃស្ដាំដាក់លើក្បាលហើយពោលដូច្នេះថាជាយតោភេវាំងជាយតោភេវាំងនោះតើប្រស្ដែងមានបើចង់ស៊ូមទ្របអ្វីអំពីអញហាព្រាមទាំង8នាក់នោះឮហើយក្រាបបង្គំទូលជាបាទគាថាដូច្នេះថារតនាងទេវយាចាមេសេរីនាងរដ្ឋវត្តនាងទតិហេបវរាំងនាគៀងអ៊ីសាតនតាំងរលហវន្តីបពុតព្រះនារីនរបដីស្រីសមត្តទេពមហារាជប្រសារាយយើងខ្ញុំមកសូមដំរីរតប្រសាតែងនឹងចម្រើនសេរីសួស្តីអ្នកស្រីព្រះផងទាំងពួងដ៏មានភ្លុកស្ដាំនោះងូទន្ទ្រាំកំពុងពេញកម្លាំងដ៏មានចាមមនោះលើកេលោកងរៀងកន្លងបោះព្រះធរណីសូមព្រះអង្គព្រះរាជទានមកយើងខ្ញុំព្រះអង្គតាំងសត្វាមហាសត្វាហង្សឹងសមាតឹងកត្វាឆតកៈទានੰទាតកាមកមហិព្រះមហាសត្វស្ដេចស្ដាប់ពាក្យព្រាមហើយព្រះអង្គទ្រង់ព្រះចិន្តាពិចារណាថាអញនៅសពថ្ងៃនេះគិតតែនឹងចង់ឲ្យអឆតកៈទានគឺទានក្នុងខ្លួនអញក៏ឥឡូវនេះព្រាមសូមដំរីបច្ច័យនាកេននេះហៅថាពីហេរទានក្រៅខ្លួនអញក៏អញនឹងឲ្យឥឡូវនេះឯងព្រះបរមពោធិសត្វទ្រង់ព្រះចិន្តាពិចារណានៅប្រការបាល់នៅហើយទើបមានព្រះបន្ទូលទៅនឹងព្រាមទាំង8នាក់នោះសូត្រជាបានប្រគាថាដូច្នេះថាទិទាមិនវកម្មបាមិយ៉ាងម៉ាំងយាចន្តិព្រាមណាបផិនដាំងកញ្ចរាំងតន្តាំងឧបកយហាងតជុតតមន្តេហើយប្រស្ដែងព្រាមហើយអញនៅសពថ្ងៃនេះពុំមានចិត្តធត់ទៅដោយចិត្តកំណាញ់ឡើយមួយសោតអញនៅសពថ្ងៃនេះពុំមានសំណល់សំចៃលាក់នៅទ្របល្អអ្វីមួយនឹងស្មុំនោះឥតអង្គគឺមានឡើយឥឡូវនេះប្រស្ដែងមកសូមដំរីរតមង្គលដល់ជាដំរីឧត្តមសំជារាជពាហនៈដកប្រសាអំពីអញនឹងប្រទានឲ្យប្រស្ដែងឥឡូវនេះអងតេនវត្តតាំងហេតុនោះហងព្រះអង្គបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលនឹងព្រះមហាស្រីបុត្រតថែថាហ
หัตถคันตตาอริยหะริเจียจาเกียธเมียนสาวปริมานานังอติตีนางสิวินางรัฐวัฒนันเตให้บาสไรบทตัดไทยไรการนุประบาลไตรเวสันดอบรมักษัตริย์ไตเมียนปริจหะรัตยสเทียเจียตลาตรงปริจเตียนดำไรไปใจเนียเกณฑ์สลายหายสลายเจ้าอมปีกอดำไรรัฐมงคลตรงประเตะสันใบจมหายสลายตอดเบอร์ทานไอนาปุ่มตอนประดับซับกรุบมันประองก็ไอประดับบำเพ็ญอทานตั้งนุไอปิงบริโบรุยตรงมินเปรบรรทุหายพวกเปรียมทั้งอ้อนุไอโจลมอกหายสลายจับประมอยดำไรรัฐมงคลเมียนอุปมาใบโดยกำรองกาประสลายดะเลอได้เปรียมหายสลายยกในตึกก่อนดีเมียดปิงดีเตยในตึกออบตลอดในก่อนเถะปิดาวประองตรงโจยตึกเลอได้เปรียมหายปริจเตียนดำไรรัฐมงคลหนูตืมเปรียมจังนุฮองให้บาซาไรบอดเตยรีไอเครื่องประดับเจอดำไรเตียงบุญนูสอดเมียนดำไรบุญแซดดำลังรีเครื่องประดับสำหรับซองคางดำไรนูสอดเมียนดำไรปีแซดดำลังรีสมปุตรีกายเมียปีไอดับไตดำไรนูสอดเมียนดำไรมวยแซดดำลังรีไอบันดาลรถเตียงใบจีเครื่องประดับประโยชน์เลยก็นองดำไรหนูเมียนดำไรใบแซดดำลังรีเครื่องประดับปอดำไรเตียงซองคางหนูเมียนดำไรปีแซดดำลังรีสมพุทธรถกมปุลเปียกราเลยก็นองดำไรหนูเมียนดำไรมวยแซนดำลังรีเครื่องประดับโป่งดำไรหนูสอดเมียนดำไรมวยแซนดำลังรีมณีรถจังใบประดับจังกาดำไรหนูเมียนดำไรใบแซนดำลังไอเครื่องประดับจังซองคางตะเจียดำไรหนูเมียนดำไรปีแซนดำลังรีเครื่องประดับพลกดำไรจังซองคางหนูเมียนดำไรปีแซนดำลังรีมณีรถจีเครื่องประดับประมอยดำไรหนูเมียนดำไรมวยแซนดำลังรีมณีรถประดับกันตุยดำไรหนูเมียนดำไรมวยแซนดำลังรีมณีรถประดับเจิงจันดาตายดังลางดำไรหนูเมียนดำไรมวยแซนดำลังรีเตียดันดำใบเอาดำไรซับไงหนูเมียนดำไรประบุนแซนดำลังรีดังสระใดออตรอบเครื่องประดับสำหรับดำไรหนูมกซ้ำออเตียงออกมาหนูเตยเจียมเมียปีเลียนดังบุญแซนดำลังองไอตรอบกลางปีนูเตยรีมณีรถประดับกงเวนูกระไดรีมกระดารถประดับแซรมโยลสเวตชัดสำหรับดำไรนูกระไดสังอัดดำไรดังกัดไทยนูผมบ้านเลยพระองค์เอาเตียนมันปนแต่ดำไรหนึ่งเครื่องประดับนูลายให้สไลด์ประเตียนออฟเตียงเป็ดโมตรเมรซาเตียงปรามโรยสไลด์เอาเตยจิตเตียนมวยอันเลินดังดำไรนวงการนูสิกได้ออจาการเมียนประกอบเตียงกระลามหาปฏิปีเองก็กระกราวจิตดามโดยในเดบานโปรุจบังหายตมัดทางปากกาเซนเตาสัทธาฮะรีอาทอยนาปุ่มตอนปรากฏบทเปรบาลัยนาปุ่มตอนแจงฉบับลูกเปรบานตราหายพระองค์เป็นเปรบรรทุลดังปีขอพองตั้งลายសូមគោរពអញ្ជើញអនុមោទនីสนังหัตถนีเกปัตนามเหเมตนีสับกรรมปทะตติเสยังเพิงสนากังตติเสโลมหังสนังหัตถนีเกปัตนามเหขปัทะเนกรังตติสมากุลังปรังอเสโคสาวจวิปลามหาหัตถนีเกปัตนามเหเสวินังรัฐวัฒนเตผีขเวให้ปิขอพองตั้งลายยายเนียการเปรียบไว้สันดอปริจิตเตียนดำไรปัจจัยเนียเกณฑ์เตเปรียมเตียงประใบเนี่ยนุกการออจาเจียปนลึกมุกโกคลายนำไอปรือปรวยออเตียงโลเมียออเตียงเนี่ยนโกก็เพียปาลโววกโซซับอึกทึกลอนลือรำปวงจะออจาไกลเหลงก็นองการได้เปรียบไว้สันดอปริจิตเตียนดำไรดอกประสาตายทเวในสิกได้จุมรานดอลเนี่ยใส่เปรียไอดอกการลวงเปรียมนากระเตะขณะทวีเรหัตไทยและปัตตวาหัตไทยปัตเทนิสัยตัตวามหาจิเนปริบุตรเนี่ยกระมาเชนปายอย่างโซการนุเปรียมเตียงประใบเนี่ยหมอกสมดำไรปัจจัยเนียเกณฑ์ในทวีไอบงนุบานไฮก็นำเนียลางจีอมปีกบาเรียงแต่ดอลกันไซบอจิงแต่มวยอันเลเนอบริวาพองตั้งหลายประมาณ300เนียกันนาเปรียนโกนุเองรีออกมาหาจวนรมลเมอเตยโยดำไรรัดมังกรไฮก็สระใดเตวิงเตมอกกันกเนียธาเนี่ยตั้งหลายย้อยเปรียมนี่วิบานดำไรอมปีไอนาบอตนุเนี่ยคลารถเตสไลตันดังสูทาเวยเปรียมประสดงบานดำไรนุอมปีไอนาก็บอเตอประเงยนุโดยชนฮึเรียมาเปรียมสดับหายชลอยทาประสดงเนี่ยดังทั่วเอาไว้ดำไรประสดงหรือเอาไว้ฮะดำไรนี่ประมาณไตรไว้สันดอประอังไอเตียนยืงหยกจีบอแต่ไอเงียกาไว้หนึ่งประสดงก็ประสดงมอกดังฮึเนี่ยคลาบุญหมดปอดดำใดบางหันเตอทาในประสดงดังรกดำใดได้ขนองหรือมวยหนึ่งจังซีพลายสบอได้ก็บาลวิ่งฮะเปรียมสระใดแต่มาละหายกับบอดำไรโนจินแต่ดอยในทวีไอเจิงเปรี้ยนโกดงไอยองรีออเนี่ยนโกพองตั้งไรหายเตวดามกอภิจัดนุมันนาก็สังเตคังนังประโปดิสัตนุโมมาเหเมียไกรเปยให้บุบุลกเนีย
ជំនុំនៅនាមុខប្រលៀងស្រដីនៅពាក្យនៅកងរំពងឬទៅនាកណ្ដាលអាកាសតេនវត្តតាំងហេតុនោះហងព្រះអង្គបានត្រាស់ប្រាជ្ញាសារពេចចដាញៀនព្រះអង្គមានព្រះបន្ទូលនឹងព្រះមហាស្រីបុត្រតថែសូត្រជាបាលប្រគាថាដូច្នេះថាអធិដ្ឋវត្តតេសតោតមលោភេរវោមហាហត្តនីគេបតនមហេកបដ្ឋអ្នកករង្តតិអធិដ្ឋវត្តតេសទ្ធោតមលោភេរវោមហាហត្តនីគេបតនមហេសិវិណាងរដ្ឋវត្តនេតេថាឲ្យបាសារីបតើយឯដកកាលនោះរីអស់អ្នកនគរផងទាំងឡាយគេខឹងនឹងអញតថាគតត្បិតតែឲ្យទានដំរីមង្គលប្រសើរទៅព្រាមហាក់ដូចនឹងរបោករលើងទាំងព្រះនគរនោះឯងងមនាលបាសារីបតើយនាលកាលអញតថាគតប្រទានដំរីមង្គលតែងធ្វើនៅសេចក្តីចម្រើនដល់អ្នកស្រុកស្រីពរះកាលនោះមានសូរស័ព្ទកងរំពងទាំងនគរស្រីពរះនោះមុខគួស្ញប់ស្ញែងជាពលិកគ្រានោះពួកអ្នកនគរមានចិត្តខេខឹងនិងព្រះពោធិសត្វព្រោះតែព្រះអង្គពរិជទានដំរីបច្ច័យនាកេនទៅនាំគ្នាក្រាបបង្គំទូលដល់ព្រះបាទស្រីសិញ្ជ័យមហារាជដូចជាសម្ដេចព្រះវររាជបិតាតេនវត្តតាំងហេតុនោះហងព្រះអង្គមានព្រះបន្ទូលសូត្រជាបាលប្រគាថាដូច្នេះថាអូគាចារិជពតតាចវេសយានីចព្រាមណាហត្ថារោហានីកថារធិកាបតិការិកាគេវឡោចបិនិកមោសិវិយោចបិសមាកតាទិស្វានីគៀងនិយមេណាំងទេរញ្ញោបដិវេតិយងវិធមាំងទេវទេរដ្ឋាំងពតោវេសន្តរោតវៈកថាំងដោហត្ថិណាំងទីជាអ្នកគៀងនិរដ្ឋសៈពោចិតាំងកថាំងដោកញ្ចរាំងទីជាអ៊ីសាតន្តាំងរលហវង្ខេតាំងយ៉ាងសัพពិយុទ្ធាណាំងសัพពសេតាំងតជុតតមាំងបដុកបលៈសច្ឆណាំងបផណាំងសត្តមត្តណាំងតន្តងសវាលវីជនឹងសេតាំងកេឡាសវាតិសង្សសេតឆតាំងសបដ្ឋយៈសាថាបណាំងសហតិបាំងអខ្ជាណាំងរិជវិហឹងព្រាមណានាងអតិថនន្តេកាលនោះពួករាជបុត្រដែលមានគេឈ្មោះល្បីល្បាញពួកឈ្មួញពួកព្រាមពួកពលដំរីពួកពលសេះពួកពលរត់ពួកពលត្មើជើងរំទាំងពួកនិគមកដុំពីពួកអ្នកស្រុកស្រីពរះកាលបានឃើញព្រាមបដំរីចេញទៅដូច្នោះក៏មកប្រជុំព្រមល្មមជាមួយគ្នាហើយក្រាបបង្គំទូលដល់ព្រះបាទទេវៈបបិទ្ធព្រះសមត្ថទេវក្សត្រថ្លៃប្រសារាយរីព្រះបាទស្រីវៃសន្តរជាពរិជ្ជបុត្ររបស់ព្រះអង្គមិនស្ថិតនៅគន្លងធម៌ម្ដេចឡើយក៏មកយកដំរីរត់មង្គលដកប្រសារបស់យើងខ្ញុំពរិជ្ជទានទៅជាទានព្រាមនាដំរីនោះមានរស្មីភ្លឺផ្លេកផ្លេកមានចាមនោះលើកេលកងរៀងកន្លងបោះប្រធរណីហើយមានភ្លុកនោះឲ្យស្ដាំអាចញោមញីទន្ទ្រាំអស់សត្រូវផងសំនៅស្វេតឆ័ត្រជារាជយានដកប្រសាតែងនឹងនាំព្រះមហាក្សត្រដ៏មានខ្លួននោះសប្រហែលនឹងភ្នំកៃឡាស់បរិពតដូចជាបាដំរីដកប្រសាបដិចឡើយក៏លើកឲ្យទៅជាទានព្រាមសំអ្វីនឹងព្រាមហើឲ្យទានតែដំរីនោះទៅរាមបដិចឡើយក៏ឲ្យទាំងស្វេតឆ័ត្រគ្រឿងប្រដាប់ពេទ្យមត្រមៈរក្សាទាំង500នោះទៅផងវិសោះអស់រលីងជាម្ដងលោកអ្នកនគរទាំងនោះក្រាបបង្គំទូលយ៉ាងនេះហើយទៅក្រាបទូលសូត្រជាបាលប្រគាថាដូច្នេះទៀតថាអនបានញ្ចៈសោតិជាវត្តសេនាសនានិចៈអេតាំងខោទីអ្នកបដិរូបាំងអេតាំងខោព្រាមណារហੰអាយ៉ាងទេវសរិជាណោសេវិណាងរដ្ឋវត្តនោកថាំងវេសន្តរោបតតតិជាងភាចេតិសច្ចយៈសេចេតមាំងនករេសសេសេវិណាងវចនាងអ៊ីទាំងមញ្ញេតាំងសហពតេយសវិហត្ថេករេសរេតេបបិទ្ធព្រះសមត្ថទេពក្សត្រថ្លៃប្រសារាយព្រះបាទស្រីវេស្សន្តរនោះព្រះអង្គគួរតែបរិជ្ជទានបាយទឹកសម្ពុតអាវសៅស្បៃទីដេកទីអង្គុយផងទាំងពងត្បិតរបស់អស់នេះសង្សំគួរដល់ទានទាំងជារបស់សំគួរដល់ពួកព្រាមផងបបិទ្ធព្រះបាទស្រីសិញ្ជ័យមហារាជើយព្រះបាទស្រីវេស្សន្តរជាបរិជ្ជបុត្ររបស់ព្រះអង្គបានឡើងគ្រងរាជតព្រះវង្សតែងទ្រង់ធ្វើនៅសេចក្តីចម្រើនដល់អ្នកស្រីព្រះទាំងឡាយម្ដេចឡើយក៏មកយកដំរីរត់មង្គលទៅបរិជ្ជទានដល់ព្រាមលកឹកណាតែព្រះអង្គមិនព្រមធ្វើតាមពាក្យអ្នកស្រីព្រះនេះទេអ្នកស្រីព្រះនឹងធ្វើព្រះអង្គព្រមទាំងបរិជ្ជបុត្រឲ្យលុះនៅក្នុងកណ្ដាប់ដៃគេបន្ទេឡើយព្រះបាទស្រីសិញ្ជ័យមហារាជព្រះអង្គទ្រង់ព្រះសម្ដាប់សម្ដីអ្នកស្រីព្រះអស់នោះហើយក៏ទ្រង់ព្រះចិន្តាពិចារណាថាមនុស្សអស់នេះប្រាថ្នានឹងសម្លាប់បាវេស្សន្តរកូនអញទើបទ្រង់មានព្រះរាជាអង្គការសូត្រជាបាលប្រគាថាដូច្នេះថាកាមញ្ញនបតោមេសរតហញ្ចាបិវិនសតុនិហាងសិវិណាងវចនារិជពតតាំងអតុសកាំងបពាជយសការដ្ឋាពតោហិមៈមៈអរសោកាមញ្ញនបតោមេសរតហញ្ចាបិវិនសតុនិហាងសិវិណាងវចនារិជពតតាំងអតុសកាំងបពាជយសការដ្ឋាពតោហិមៈមៈអត្រជោនចាហាងតស្មឹងតភយអរិយសីលវតោហិសោអសិឡងកោបិមេអសបាបញ្ចបសវេពហុងកថាំងវេសន្តរាំងពតតាំងសត្តហេនខេតយាមសេតេ
tuh yo bay cho nó bọt đan đây vì nè bắt bằng tay giang na có nói anh mình pro một đinh beri chỉ bọt trên nè ớt tao ai thôi trên chả đan xây beri tam tiện nè xây beri phong tăng lai lai pro ba với sắt đo chỉ bọt cao đậm pi trung ra bao anh cao đậm pi khuôn anh môi vĩnh tiền anh mình cuaประตู rai nâng ba với sắt đo lai pro ba với sắt đo nấu trên nè miền sau đọ sao cho hai anh xâm lập ba với sắt đo để cương sa Stra vụt đôi mà đạch bàn phụ đệ xây beri ban đập beri chạy đâm ra nấu hai tớp nằm kia crab mông cung tu beri ban xây sinh chơi tha miền năng tan đây nè sắt thế nè hay sao bản thân này ra hao papi chơi hệ chân năng rắt thà vang kê về sát tổ papa tê tê bỏ bật beri samat tê tê sát lay prasa rai ri beri ban xây về sát đo đôi chia beri chạy ao rò bỏ pro ăn nấu mình cua cặp năng đào vì năng đồng bong trong năng sai tê con tay năng bận đinh ấy từ nơi ai phun kiri bong cọt bỏ để pot pan nó bản hơiព្រះបានស្រីសិញ្ជ័យទ្រង់ព្រះសម្ដាប់ពួកអ្នកស្រីព្រះទាំងនោះក្រាបទូលដូច្នោះហើយទើបទ្រង់មានព្រះបន្ទូលសូត្រជាបានប្រគាថាដូច្នេះថាអេសោចេសេវិណាងឆន្ទោឆន្ទាំងអ្នកបនុទាមហសីម៉ាំងសោវិសតរតឹងកាមាំងចបរិភញ្ញតតតរតជាវិវសនេសរិយសុខមណាំងបតិសមេគាសិវិយោហុតវារដ្ឋាបពាជយន្តតន្តេមនាលអ្នកទាំងឡាយហើយเนียบาไว้สดอเมียนโตหนึ่งเนตตั้งไลนึงบัดดิ้งกอดเจงอันยังท่าไว้ลายแต่โซไม่เนตตั้งไลอดโตกอดนีระไตรนิสันจำดอปรักษาลางสมเนตตั้งไลมกไปจมปรมละมมจมวยคเนหายบัดดิ้งกอดเจงตะองรีประบาลใส่สินใจพระองค์เป็นประบรรทุลมาลาหายก็เอาดำนาปวดในใส่ปริยติการทานดำเนยอัตมาตีไตไอ้กลอยนุหายพระองค์เป็นประบรรทุลปราริจอามาตมวยไอ้นอมปอระเมียนตัดการปริจบดอามาตหนูตัวปริจองกาหายก็ตัดการปริจนิเวศประบาลใส่ไฟสันดอกราบตูลปอระเมียนหนูสอบกรุบตามัดทางปากกาเซนตอสัทธาหารีอาโทยนาปุ่มตอนปรากฏบดประบาลยนาปุ่มตอนใจจบาลูประบาลตราหายพระองค์เป็นประบรรทุลนังปิขอปองตั้งลายโสดจิบาลประเกียธาดิจนัยธาอดเทเหกั សូមគោរពអញ្ជើញអនុមោទនីจะสมากตาอุเกียจริจปตตายจะเวสยานีจะเปรียมนาหัตถาโรหานีกัตถารติกาปฏิการกาเกวลาวจะไปนิกโมเสวิโยจะไปสมากตาอาสมารัชาวิเวสเนสริยสกยมนังปฏิสมัยเกียเสวิโยหตวารัฐาปเปียจยอนติตันติตังสกัตตาตาปะมานาวิสวิรีเจเนเปสตาอมุตตะสัพเปียเพรนาสวัตทาวจันตนาชาวสิตาไซระสังเนหาตาอุตเกสาอมุตตะมณีกอนเดโลอุปากะมีปรังรามังเวสันตระนิเวสนังตัพทัตสะกุมารังสาวรัมเมียนังสเกปเรปเรกันดังอมัจเจเหตุเตสานังเวสาสเวสาวตัตหะกันตวารามเมียนังกตาเวสันตระเบียประวิตุขังเตเวติยิสามิเบียเมกเจรเทสเพียวันตตวารโรตเมียโนสาวกตาริเจียเนประวิเพตาเมเสมหาริเจสัพกาเบรสาหาราวตุขังเตเวติยิสามิตัทธาอาสาสยนตมังสิวิโยเตวเตกเถียในตมาจะสมากตาอุเกียจริจปตตาจะเวสยานิจะเปรียมนาหัตถาโรหาลีกัตถารติกาปฏิการกาเกวลาวจะไปนิกโมเสวิโยจะไปสมากตาอาสมารัชาวิเวสเนสริยสกยมนังปฏิสมัยเกียเสวิโยหตวารัฐาปเปียจยอนติตันเตผีขเวมเนียลปีขอพองแต่งลายยายการอุปบาลไตรสินใจพระองค์เป็นพระบรรทุลหนึ่งริจอามาธามเนียริจอามาเตยจบมาตัวปรับบาไว้สันดอยเหล่านี้ไอ้ท่านเนี่ยไตรเปรียพองจังปวงเกขังหนังบาไว้สันดอยตบัดเตเนี่ยเอาเตียนน้ำไรรถมังกรประสาตัวเปรียมรีริจอามาตัวเปรียบรรทุลไทยพิสัยให้กราบบังคุมหลีตะการสำนักเปรียบรมโพธิสัตว์กราบตูลเปรียบาลไตรไว้สันดอยท่าบ่อปัดสัตว์ไทยประสาไรก็ไอเหล่านี้อ๋อในไตรเปรียพองตั้งลายเกขังดังพระองค์นี่นะตัวปริจิตเตปีกใดปริจิตบดใดในออสไตรปสนามกรมแมกาพเนเงียสกไตรกลายลุมเนยจนบดกำหนดสกโตยสกทมสมณะเปรียมนาจาพเนเงียในเดิมไรในเซในรถเตเกสังเตขังดังพระองค์พรมละมุมอ๋อแต่ให้บ่อปิดมหาริจายเนี่ยปรักษาดิไอลูกพระหัตถ์เรียลางให้เกนังบ่อบองพระองค์จินตะองมหาสัตว์เตาหะเปรียมหาสัตว์พระองค์เป็นพระบรรทุลเตอดึงริจอามัทธาเกสมังเสวิโยกฏเถียโยนปัสสามิตุกดังตังเมกัตเตวิเยจักขะกาสมาปเปียจยันติมอนเตธามเนริจอามาเตยพรุเรื่องเอาไว้บ้านจิปุเนสไรเปรียเกข้างหนึ่งเยิงเมื่อเหมือนเคยยังเปื่ออักระเอาไว้เลยโจเนี่ยปรับอำเภออักระนุไอเยิงบ้านดังพองเจ้าฮัดเอาไว้บ้านจิเกนอมเคลียบองเยิงจริง
រាជអាមាត្យនៅក្រាបបង្គំទូលស្នងថាអុគាចរិជពតតាចវេសយានីចព្រាមណាហត្ថារោហានីកថារធិកាបតិការកានេកទានេអ្នកខៃយន្តិតាស្មាបពាជយន្តិតន្តិពួកឧត្តរជនពួករាជបុត្រពួកឈ្មួញពួកព្រាមពួកពលដំរីពួកពលសេះពួកពលរតពួកពលថ្មើរជើងនាំគ្នាថ្មទេសដៀលខឹងដឹងព្រះអង្គព្រោះទេទ្រង់ព្រះរាជទានដំរីបច្ច័យនាកេនហេតុនឹងហើយបានជាគេនាំគ្នាបំបបងព្រះអង្គចេញព្រះមហាសត្វទ្រង់ស្ដាប់ហេតុភេទនោះហើយមានប្រតិសមណោះត្រាស់ថាហតិយ៉ាងចខបហង្តិជើងកੰមេពីហរកੰធនងហិរញ្ញងវាសវណ្ណងវាមុតតាវិឌុរិយាមនីតខណងវាមហង្ពីហងទីស្វាយាចកមេកតេតតេយ៉ាងអ្នកវកបិយ៉ាងទានដេមេរមតៃមនោកាមងមង្សិវិយោសបេបពាចេនតហន្តវាទេវទានាវិរមេសាងកាមញ្ឆន្ទតុសត្តធិតេថាមនារិជអាមាតើយកុំថាតែដំរីបច្ច័យនាកេនដែលអញឲ្យទៅជាទានព្រាមនោះឡើយអញគិតសពថ្ងៃនេះចង់តែនឹងឲ្យឆុតតកទានគឺទានក្នុងខ្លួនអញឯងហាឥឡូវនេះវាមកសូមដំរីបច្ច័យនាកេនហៅពីហេរៈទានគឺទានក្រៅអំពីខ្លួនអញនឹងស្ដាយថ្វីចៅអាមាតើយអស់អ្នកស្រីព្រះផងគេខឹងនឹងអញត្បិតតែអញឲ្យទាននោះទោះគេនឹងកាត់ខ្លួនអញជា7កំណាត់ក្តីក៏អញមិនភ្លេចត្រង់ឲ្យទាននោះឡើយតាំងសត្វាកត្តានេវរញ្ញោចនៈទាកេរេហេតនងអត្តនោមេតយាអេវងអបរាំងបិសាសនងកថេនតោហរិជអាមាត្យស្ដាប់ព្រះបន្ទូលព្រះបរមពោធិសត្វហើយក្រាបថ្វាយបង្គំប្រណម្យទូលពរមានដតីវិញទៀតហេតុអាមាត្យនោះស្រឡាញ់ព្រះបរមពោធិសត្វនោះឯងទៅក្រាបទូលជាបាទគាថាដូច្នេះថាអេវន្តាំងសិវិយោអហោនេតមាចសមាកតាកន្តមេរិយតីរេអ្នកគិរិមេរញ្ចនងបតិយេនបពចិតាយន្តតេអ្នកគេចតុសុបតោតេបពិតមហារាជើយរីអស់អ្នកស្រីព្រះផងទាំងឡាយគេជំនុំព្រមលមុំហើយគេនឹងបណ្ដេញព្រះអង្គឲ្យទៅនៅភ្នំអរញ្ញបរពតអាស្រ័យនឹងស្ទឹងកន្តមេរិយនទីយងតាំងសត្វាពោធិសត្វតោព្រះបរមពោធិសត្វទ្រង់ស្ដាប់ពាក្យរាជអាមាត្យនោះហើយមានព្រះបន្ទូលថាប្រពៃហើយរាជអាមាត្យយើងនឹងដើរទៅតាមផ្លូវជាដំណើរនៃព្រះមហាក្សត្រដែលធ្វើខុសទាំងឡាយប៉ុន្តែឥឡូវនេះពួកអ្នកនគរគេបំបងយើងមិនមែនដោយទោសដតីឡើយព្រោះតែយើងឲ្យដំរីរត់ទៅជាទានព្រាមបើដូច្នេះទុកមកអង្គឲ្យយើងឲ្យសត្តកមហាទានបានមួយថ្ងៃសិនសូមឲ្យអ្នកនគរបងអង្គទុកឱកាសឲ្យយើងមួយថ្ងៃសិនដល់ព្រឹកស្អែកយើងឲ្យទានរួចហើយសំយើងទៅក្នុងថ្ងៃខានស្អែកហើយទ្រង់សូត្រជាបាទគាថាដូច្នេះថាសោហាងតេណកមេសាមេយេណកេចតេទុសការតិនទវាំងមេខមថយេវទានាងទទាមេហន្តេយើងនឹងទៅតាមផ្លូវរបស់ក្សត្រដែលធ្វើខុសសូមអ្នកទាំងឡាយអត់ទោសបងអង្គឲ្យយើងមួយយប់មួយថ្ងៃសិនតម្រាំយើងឲ្យទានស្ដាយតាំងសត្វាកត្តារាជអាមាត្យស្ដាប់ព្រះបន្ទូលថ្លៃនៃព្រះពោធិសត្វហើយក៏ទទួលយកព្រះបន្ទូលពិសេសទៅក្រាបបង្គំទូលព្រះបាទស្រីសិញ្ជ័យមួយអន្លើនឹងអ្នកស្រីព្រះផងទាំងពួងកាលនោះព្រះបរមពោធិសត្វមហាបររតវិសេសព្រះអង្គឲ្យដំណើររាជអាមាត្យនោះទៅហើយឯក្រោយនោះឯងព្រះអង្គមានព្រះបន្ទូលបង្កប់សេនាបតីមួយដកជាធំថាហើយសេនាបតីដកជាធំហើយចូលប្រស្ដែងទៅប្រដាប់នៅដំរីនោះបាន700សេះ700រទេះ700ស្រីកញ្ញា700មេកោឆ្មាត់700កោឧសភរាជ700ខ្ញុំស្រី700ខ្ញុំប្រុស700មួយអន្លើនៅបាយទឹកសម្ពុតអាវសាវស្បៃមាសប្រាក់កៅកងសពុតរត់ផងទាំងពួងដែលហើយទៅសំបីសុរិជារបស់មិនគួរឲ្យជាទានចូលប្រស្ដែងប្រដាប់មហាទានឲ្យមានសពគ្រប់តាមនីព្រឹកស្អែកនេះឯងអញនឹងចែកចាយសត្តកមហាទានស្រេចហើយលើព្រឹកខាងស្អែកឡើងអញនឹងចេញអំពីស្រុកនេះទៅហើយម្លោះហើយព្រះអង្គឲ្យដំណើរសេនាបតីនោះទៅកាន់ឋានដំណើរអាត្មាវិញងเอกกาวะมัตติเยวสนัทธานังกันธมาสริสัจนะปัตเถนิสัยตตมากายะสัทธังกทางประวัติเตเสไอกรายนุไอพระบรมโพธิสัตว์พระองค์ลีเหลียแต่กันท่านดำเนินเนียงมัตรีแต่มวยพระองค์ตรวงกงเลิกนองกำราลเมียนเสรีสูสได้หายสมได้สมนาจิมวยเนียงพระเนียงมัตรีเนียกาลนองตามัดทางประกาเซนตอสัทธาหรีอาทอยนาปุมตอนปรากฏบทพระบาลัยนาปุมตอนแจงจมาลูพระบานตราหายพระองค์មានព្រះបន្ទូលនឹងវិខផងទាំងឡាយសូត្រសូមគោរពអញ្ជើញអនុមោទនីកញ្ចេមយេតនំតនៈធិញ្ញញ្ចវិជ្ជតេហេរញ្ញងវាសវណ្ណងវាមុតតាវិឌុរិយពហុសពន្តាំងនតហិយាសិញ្ញចតេបេតកੰធនន្តេភិក្ខវេមនាលភិក្ខុផងទាំងឡាយយើយ
ai đọ cao nọព្រះបាទស្រីវេស្សន្តរស្ដេចមានព្រះបន្ទូលទៅនឹងព្រះនាងមទ្រីទេវីថាមនាលមទ្រីនាងអើយរីទ្របឯណានីមួយទោះប្រាក់ក្តីមាសក្តីកៅមុខក្តារក្តីកៅបៃទូជាចានក្តីទោះបីទ្របឯណាដែលសម្ដេចព្រះវររាជបិតាប្រទានឲ្យនាងក្តីក៏ចូលនាងកប់ទុកឲ្យល្អប្រពៃសពគ្រប់អង្គតាមអ្នកព្រះវិរិជបតីមតិសំពេងកសោពនីកោហឹងទេវនិតហេយាមិតាំងមេអខាហិពុជិនតោទេសម្ដេចព្រះភក្ត្រវតីព្រះនាងមទ្រីដកទ្រង់នៅលក្ខណៈប្រសាទ្រង់ស្ដាប់ហើយព្រះនាងក្រាបបង្គំទូលព្រះរាជស្វាមីថាបបពុតខ្សាត់ថ្លៃប្រសារើយអញខ្ញុំសូមទូលសួរសូមទ្រង់ថ្លែងប្រាប់រីទ្របទាំងអបាលនោះតែអញខ្ញុំនឹងគ្រប់គ្រងកប់ទុកក្នុងទីណាព្រះបាទស្រីវេស្សន្តរទ្រង់ស្ដាប់ហើយទ្រង់មានព្រះបន្ទូលថាសីលវន្ទេសុតិចេសេនីនាងមតិយថារហង្គនហេទានីបរាំងអធិបតាសពបានិនន្តេថាមត្រីទេចូលនាងឲ្យទានសមណៈព្រាមណាចាស្មុំយចកអ្នកកំសត់ទុរគាត់ផងទាំងឡាយចោះព្រោះទានជាទីពឹងទីពំនាក់របស់សពសត្វទាំងឡាយមិនមានទីពឹងដតីក្រៅពីទានឡើយព្រះនាងមត្រីទ្រង់ស្ដាប់ហើយថ្វាយបង្គំប្រណម្យទូលថាបបពិតព្រះបាទស្រីវេស្សន្តរជាស្វាមីខ្ញុំហើយព្រះអង្គមានព្រះបន្ទូលប្រពៃពេកណាស់អងតែព្រះមហាសត្វវត្តដំបូលមានតទៅទៀតថាពតេសុមតិតិយេសិសាសយាសស្រមហេជយោចតាំងផត្តាមញ្ញយសកច្ចន្តាំងឧបត្តហេថាមនាលនាងមត្រីអើយអំនៅអត់ទាំងអញទៅហើយក៏ចូលនាងរក្សាកូនទាំងពីរឯក្រោយហើយឲ្យនាងបំរើអ្នកទាំងពីរដូចជាមេក្មេកបាក្មេកនឹងអ្នកដែលមកជាភស្តារបស់នាងដែលនៅវត្តប្រណិប័តទាំងពួងអងណូចេតាំងផត្តាមញ្ញយមយាវបវសេនតេអញ្ញងផត្តារាំងបរិយេសេមាកលិដ្ឋមយាវិនិតេថាមនាលនាងមត្រីអើយកាលណាអំពីអញទៅហើយទោះយកបីមានអ្នកឯណាមួយគេប្រាថ្នាចង់នាងជាប្រពន្ធនាងទៅនៅបំរើគេជាភស្តាថ្មីចោះបីសេចក្តីព្រួយលំបាកព្រោះការប្រប្រាក់ចាក់អញនេះឡើយព្រះនាងមត្រីទ្រង់ព្រះតម្រេះថាហេតុអ្វីដក៏ព្រះរាជស្វាមីត្រាស់វាចាដូច្នេះតើព្រះនាងក្រាបបង្គំទូលថាបបពិតព្រះសមត្ថទេពខ្សាត់ថ្លៃប្រសើរហើយហេតុអ្វីក៏ព្រះអង្គមានព្រះបន្ទូលនៅពាក្យបន្គូកប់បីដូច្នេះតើព្រះមហាក្សត្រមានព្រះបន្ទូលតបថាមត្រីនាងអើយឥឡូវនេះអ្នកស្រីព្រះផងទាំងឡាយគេខឹងទាំងអញត្បិតអញឲ្យទានអមរីរតបង្គោលប្រសានោះឥឡូវនេះគេបណ្ដេញអញចេញចាក់ស្រុកនេះអញនៅតែថ្ងៃនេះឯងនាថ្ងៃព្រឹកស្អែកនោះអញនឹងឲ្យសត្តកៈមហាទានលុះថ្ងៃជាគម្រប់3អញនឹងចេញចាក់ស្រុកនេះទៅអងហើយព្រះអង្គមានព្រះបន្ទូលជាបាទគាថាដូច្នេះថាអហង្ហេវន្តាំងគាឆាមិខោរាំងពីលសង្សយោជីវតាំងប្រះមកនាងមត្រីអើយអញនឹងចេញនាព្រៃហេមពៀនច្រឡំបាក់ផកច្រើនជាសីរមាំងរមាស់ដេដាស់នេះទៅក្លាធំក្លាដំបងទន្សងក្លោងគោព្រៃផងច្រើនមត្រីនាងអើយជីវិតអញមួយនេះអញនឹងសង្ស័យថារស់នៅនោះពុំមានឡើយតែអ្នកវត្តតាំងហេតុនោះវិនិតតេវមរណੰសីយោយញ្ជេជីវេតយាវិនិជាលយតវានិឯកជាលសមាហេតាំងតតហេវមរណੰសីយោយញ្ជេជីវេតយាវិនិយថាទាំងតនវេតេដញ្ជីសន្តរង្គិរិតតបេសោចតាំងអនុគាមិពតេអាទាយបច្ចតោសុភរិតេភវិសាមិនតេហេសាមិតុភរិតេភោសារិបុតហើយសារីបតើយរីសម្ដេចព្រះភក្ត្រវតីនាងមត្រីដកប្រកបនៅបញ្ចពុទ្ធករិយានដែលជាពរិជ្ជបុត្រីស្ត្រីត្រកូលអម្បូរជាតិព្រះបានមត្តរាសនោះព្រះនាងឮព្រះបន្ទូលព្រះបរមពោធិសត្វហើយព្រះនាងទ្រង់ព្រះកន្សែងសោយសោកថាបបពិតព្រះសមត្ថទេពមហារាជសត្វថ្លៃប្រសាហើយ រីព្រះបន្ទូលព្រះអង្គនោះយល់អាក្រក់ក្រៃពេកមិនសុភាពដោយនៅគុណលងថឡើយអមម្ចាស់វិសេសខ្ញុំហើយព្រះអង្គនឹងស្ដេចដើរទៅត្រង់ឋានឯណាមិញក៏អញខ្ញុំពួរមេក្រស្នាបណ្ដើបាជលីទៅដោយនៅផ្លូវនោះបបពុតខ្សាត់ថ្លៃប្រសាហើយថាខ្ញុំនឹងប្រះនិរិះពីព្រះអង្គហើយនឹងយកអគោប្រមាណហើយអញខ្ញុំផ្លូវមកដុតឲ្យ
ឡើងដុំដូវស្មានហើយអញខ្ញុំនឹងលោតចុះក្នុងភ្លើងនោះឲ្យស្លាប់ទៅវិញកក់ប្រសើរក្រៃពេកយោបបសណ្ដោអមហើយព្រះអង្គដូចជាបាដំរីដើរត្រាច់ក្នុងព្រៃសពជ្រោះជ្រលងដំភ្នំផងទាំងពួងឯខ្ញុំម្ចាស់សោតដូចមេដំរីបណ្ដាកូនទាំងពីរតាមដោយគុណលងដងព្រៃភ្នំទាំងពួងនោះដែរអេវ៉ាំងវត្តវាពុណសាទិតពពាំងវិញ្ញៈហេមវត្តបតេសង្វណ្ណេនតយហរីសម្ដេចព្រះភគវដីនាងមត្រីព្រះនាងទ្រង់ព្រះកន្សែងម្លោះហើយកើព្រះនាងសរសើរព្រៃហេមពៀនឋានប្រទេសមានប្រការដូចផ្សេងទូលព្រះពោធិសត្វហាក់ដូចជាព្រះនាងបានយល់អំពីមុនមកហើយទ្រង់សូត្រជាបាតគាថាទាំងឡាយដូច្នេះអ៊ីមេកុមារេបាសន្តោមញ្ញុកេវិយភាននៃអសិវិនៈកំពេស្មងនរជាសសរិសសេអ៊ីមេកុមារេបាសន្តោមញ្ញុកេវិយភាននៃកៃឡាន់ទេវិនៈកំពេស្មងនរជាសសរិសេអ៊ីមេកុមារេបាសន្តោមញ្ញុកេវិយភាននៃអសមេរមនីយមហេនរជាសសរសេអ៊ីមេកុមារេបាសតោមញ្ញុកេវិយភាននៃកៃឡាន់ទេអសមេរមេនរជាសសរសេអ៊ីមេកុមារេបាសតោមេលធិរិយលង្កទេអសមេរមនីយមហេនរជាសសរសេអ៊ីមេកុមារេបាសតោមេលធិរិយលង្កទេកៃឡាន់ទេអសមេរមេនរជាសសរសេយតិតកសេណចន្ទេកុមារេមេលធិរណេអសមេរមនីយមហេនរជាសសរសេយតិតកសេណចន្ទេកុមារេមេលធិរណេកៃឡន្ទេអសមេរមេនរជាសសរសេយតិតកសេមេតាំងគៀងកញ្ចរាំងសតហាយណាំងអេកាំងអរញ្ញេវិចរន្តាំងនរជាសសរសេយតិតកសេមេតាំងគៀងកញ្ចរាំងសតហាយណាំងសាយ៉ាងវិចរន្តាំងនរជាការេណសង្ឃាសៈយុថាសៈពុរតោរិចាំងកោចាំងកាហេតិមេតាំងកោកញ្ចរោសតហាយណោតសតាំងនតតោសតវានរជាសសរសេឧបតោវិនៈវិកាសេយតិតកសេកាមទាំងវេនេវិលមិគាកណ្ដេនរជាសសរសេមិគៀងទីស្វានសាយនហੰបញ្ចមេលិនីមេកតាំងកੰពុរិសេចនចន្ទេនរជាសសរសេយតិសសសេនិខោសង្សតហាយៈសន្ធិយាគីតាំងកੰពុរិសានញ្ចនរជាសសរសេយតិសសសេនិខោសង្គិរិនរជាសសរសេយតិសៃហាសៈព្យកសៈខតតសៈកវិយាសៈចវនេសសសេពីឡានងនរសទាមូរីហេបរិកណ្ណងវិរៈហេណាំងមកាសមូរង្តកសេណចន្តាំងនរជាសសរទាមូរីហេបរិកណ្ណងអន្តជាងចត្រៈបេខណាំងមូរង្តកសេណចន្តាំងនរជាសសរសេទាមូហេបរិកណ្ណលគីវាំងនិខណ្ឌីណាំងមូរង្តខណាំងនៃចន្តាំងនរជាសសរសេយតិតកសេហេមន្តេបបតេធរណីរហេសពវិយន្តេនរជាសសរសេយតិហេមន្តកេមេសេតាំងតកសេមេតនឹងអន្តកោបកសច្ឆានងនរជាសសរសេយតិតកសេហេមន្តេរហេកោដជាងបបបញ្ចលោតបតមេកាំងសម្ពវិយន្តេនរជាសសរសេយហេមសេវិនសេពពេពផានិបតុមានិនរជាសសរសេយតេបពុតមហារិកសត្វថ្លៃប្រសារាយរីប្រៃហេមពៀននោះសបាយក្តាដងកាលបើយើងទៅដល់ហើយរីក្មេងទាំងពីរនេះនាកាលថ្ងៃរសៀលវានឹងច្រៀងរំលេងដោយនៅនាដង្គមព្រៃនោះមានសំឡេងមូលសសលក្រាំងក្រៅជ្រៅជ្រះសំនឹងសັບដកពីរសសំព្រះអង្គនឹងសបាយក្នុងព្រះរាជហឫទ័យមករៀងឡើយព្រះអង្គនឹងនឹករលឹកមកកាន់រាជសម្បត្តិអាយបពុតមហារិកសត្វថ្លៃប្រសារាយរីបាដំរីព្រៃដ៏ធំល្អមានចាមនោះលើគេលកងរៀងកន្លងបោះព្រះធរណីដ៏មានសម្បល់នោះខៀវដោយផ្ទៃមហាមេឃដ៏មានភ្លុកនោះធំល្អទោះល្ងាចក្តីព្រឹកក្តីវាដើរទៅមុនញីក្លោងទាំងឡាយហើយវាស្ដែកស្ទាសំឡេងដោយគ្រាសមនឹងសបាយក្នុងព្រះរាជហឫទ័យមករៀងឡើយនឹងនឹករលឹកមកកាន់រាជសម្បត្តិអាយរីពពួកកណ្ដោផងទាំងឡាយសោតបីតាំងដ៏មានរូបឆោមនោះល្អស្រឡះស្រលូតលពួតលពៅស្រងើស្រងើខ្លះរំខ្លះច្រៀងខ្លះបណ្ដាលគ្នាលេងដោយសងមួយចលិននទីដ៏មីដេដាស់បីដូចជារបាំរំរំពេនមានឯកដចេតដនគរនោះឯងងថាបើព្រះអង្គបានយល់ហើយមករៀងឡើយនឹងនឹករលឹកមកកាន់រាជសម្បត្តិអាយបពុតខ្សាត់ថ្លៃប្រសារាយរីភ្នំគិរីបង្កត់បរិពតនោះមានប្រាសាទគុហាសឹងមាសដាស់សឹងផងប្រាក់ផងច្រើនច្រឡំនេះទៅនៅកងៅប៉លតោកតវ៉ៅរីទឹកនោះសោតសឹងដល់ហូរមកដ៏មានសូរស័ព្ទនោះពីរស់ស្មោះស្មើបីដោយអ្នកសែបសំផ្លុំប្រគំនៅដូរតន្ត្រីឯកដចេតដនគរនោះហងថាបើព្រះអង្គបានយល់ហើយមករៀងឡើយនឹងនឹករលឹកមកកាន់រាជសម្បត្តិអាយបពុតមហារិកសត្វថ្លៃប្រសារាយ
រីមរឹកផងទាំងឡាយច្រើនជាដើមគឺរាជសីដំរីរំបាំងរំបះខ្លាធំខ្លាដំបងគោព្រៃផងផ្សេងសឹងរអួតជុលគ្នាទៅវិញទៅមកបោលដេញគ្នាលេងថាបើព្រះអង្គបានយល់ហើយមករៀងឡើយនឹងនឹករលឹកមកកាន់រាជសម្បត្តិអាយមួយនៃសោតទោះល្ងាចក្តីប្រក្តីអង្គម្ចាស់នឹងលីលាទៅក្រសាលនៅក្រោមម្លប់ជ្រៃក្តីម្លប់ព្រីងក្តីអង្គម្ចាស់ពួកកងោកញីឈ្មោលទាំងឡាយសឹងច្រើនក្តាត់អងសឹងដល់មានរបៀបស្លាប់នៅកន្ទុយនោះល្អមានផ្នត់កនោះវែងមានសេនោះវែងមានកំណត់នោះពីរដងគឺថាពងហើយញាស់ចេញជាកូនរីឯកងោកឈ្មោលសោតតែងនឹងរំកំពីកងោកញីបរិពាតែងនឹងរំពេនពងលែងថាបើអង្គម្ចាស់បានយល់ហើយសំអង្គម្ចាស់សបាយក្នុងពរិហរតីមករៀងឡើយនឹងទ្រង់រលឹកមកកាន់រាជសម្បត្តិអាយបពិតមហារាជើយរីឈើផងទាំងឡាយដោះអាយដែលសង់ខាងផ្លូវថ្នល់នោះសោតដ៏មានខ្លែងគង់បំពង់កម្មធៀមសពំសានតេះការកេះកណិកាក្តាំងងាយខ្ទឹងខ្ទុំសំណសូភីចម្ប៉ាចម្បៃសឹងដ៏មានក្លិននោះពីដោកាលណាបកខ្យល់បក់មកហើយធំហួយត្រឡប់ក្រៃពេកមួយនេះសោតបោះអង្គម្ចាស់នឹងចង្ក្រមអាយដែលថ្នល់មួយចលិនស្រះក៏ព្រះអង្គនឹងទាត់រមើលមើលទៅអាយដែលផ្ទៃស្រះនោះដ៏មានផ្កាឈូកច្រាលឈូកសដ៏រីករន្ទាលនេះទៅនឹងស្បង់កាច់ឧត្បលចង្កលនៃប្រលឹតលំចង់សង្ឃដរីស្គុស្គីប៉ុនរីសោភាសង្ឃដ៏មានទឹកនោះថ្លាត្រជាក់ជាពំអ្នកនៃត្រីផងដ៏មានច្រាំងនោះទៀបកំពុងនោះរៀបបីដូចនៅស្រះមានឯកដកចេតដនគរនេះឯងងអេវាងមត្ទីហេមវន្តវាសេនីវិយអេតកាហេគាថាហេហេមវន្តាំងវណ្ណេហេរីសម្ដេចព្រះភក្ត្រកវដីព្រះនាងមត្រីដកប្រកបនៅបញ្ចពុទ្ធករិយានៃដែលជាស្រីរតដំសំនៅទម្រង់កម្ពស់ប្របីបានអភិសេកជាឯកនាងសរសើរព្រៃហាក់ដូចជាព្រះនាងធ្លាប់ក្នុងព្រៃហែមមកពៀនមកជាយូរដែងថ្លែងដំណើរនិយាយស្រាយប្រាយប្រាប់ព្រះមហាក្សត្រសូត្រជាបាតគាថានៅប្រការបាល់នោះឯងងហេមវន្តាំងនិទ្ធិតាំងបពិតតើយអាត្មាភាពសម្ដែងថ្លែងប្រធរវិសេសទេសនាព្រះមហាចិត្តកាន់ហែមពៀននេះមិញដល់ប្រដាប់ប្រដានេះទៅនៅគាថា134គាថាក៏ចប់បរិបូរសំគួរដោយនៅវេលានេះឯងងសូមគ្រប់អញ្ជើញអនុមោទនា